ើងតែមានផ្នែកគំនិតមួយថាតលចៃលុយសល់សិនចាំសំសម្រាប់អនាគតយើងដូចជាមិនសូវផ្ដោតខ្លាំងទៅលើអនាគតទេយើងច្រើនតែផ្ដោតទៅលើពេលបច្ចុប្បន្ននេះវិន័យហិរញ្ញវត្ថុមានន័យយ៉ាងសាមញ្ញបើយើងនិយាយមែនតើទៅគឺទី1ទាំងការសន្សំទាំងការចាយវាយត្រូវមានគោលដៅណាហើយនឹងផែនការច្បាស់លាស់ខ្ញុំឧទាហរណ៍ថាបើសិនជាការសន្សំវិន័យហិរញ្ញវត្ថុយ៉ាងម៉េចវិន័យហិរញ្ញវត្ថុថាទី1ត្រូវសន្សំនៅចំនួនណាមួយជាទៀងទាត់ណាជារៀងរាល់ខែចំពោះសារៈសំខាន់នៃវិន័យហិរញ្ញវត្ថុដល់យុវជនត្រង់ថាអញ្ចេះកាលណាយើងមានវិន័យហិរញ្ញវត្ថុល្អយើងអាចគ្រប់គ្រងការរស់នៅរបស់យើងឲ្យបានប្រសើរមិនសំខាន់តែលើចំនួនទេទោះជាចំនួនច្រើនក៏ដោយបើសិនជាយើងអត់មានវិន័យហិរញ្ញវត្ថុការរស់នៅរបស់យើងក៏លំបាកដែរហើយជំនួយវិន័យហិរញ្ញវត្ថុនេះជួយឲ្យយើងរស់នៅក្នុងពេលបច្ចុប្បន្ននេះគឺដំណើរការល្អក៏ដូចជាការរៀបចំអនាគតទៅមុខទៀតនឹងក៏មានន័យសំខាន់ដែរការសន្សំលុយក្តីការចាយលុយក្តីខ្ញុំគិតថាវាអ្វីដែលសំខាន់គឺទៅតាមស្ថានភាពចំនួននិងចំណាយរបស់ខ្លួនប៉ុន្តែកម្រិតនៃការសន្សំទៀតនោះគឺពីបុគ្គលមួយទៅបុគ្គលមួយមានភាពខុសគ្នាតាមការសិក្សាទៅគឺគេថាទុកប្រហែល 20-30% នៃចំនួននឹងគួរតែទុកសម្រាប់សន្សំហើយដើម្បីឲ្យយើងធ្វើបានល្អយើងត្រូវទី1ប្រាក់សន្សំកម្រិតណា 10-20% ឬក៏ 30% ទី2ចំណាយចាំបាច់ប្រមាណភាគរយប្រហែលថា30-50% ចឹងទៅហើយអាចសល់ 20% នេះគឺជាទឹកប្រាក់មួយដើម្បីឲ្យយើងធ្វើការចាយវាយហើយមួយទៀតសោតនោះគឺថាត្រូវមានគោលដៅឬគោលបំណងច្បាស់លាស់នៃការសន្សំឧទាហរណ៍ថាបើសិនយុវជនចាប់ដើមទើបចេញធ្វើការប្រាប់ថាលើខ្ញុំត្រូវការសន្សំលុយហើយដើម្បីទិញផ្ទះក្នុងរយៈពេលឧទាហរណ៍5ឬ10ឆ្នាំសម្រាប់យ៉ាងហោចណាស់ 20% ដើម្បីបង់មុនចំពោះបញ្ហាប្រឈមនៃការសន្សំលុយនេះយើងគិតជាទូទៅទៅមិនមែនតែយុវជនទេតែប្រជាជនជាទូទៅតែម្ដងប៉ុន្តែយុវជនហ្នឹងកាន់តែមានការប្រឈមច្រើនទៅទៀតយើងតែមានផ្នែកគំនិតមួយថាតលចៃលុយសល់សិនចាំសន្សំសម្រាប់អនាគតយើងដូចជាមិនសូវផ្ដោតខ្លាំងទៅលើអនាគតទេយើងច្រើនតែផ្ដោតទៅលើពេលបច្ចុប្បន្ននេះដោយសារបោះលបរបៀបរស់នៅណារបស់យុវជនឯនឹងប្រជាជនយើងទូទៅហ្នឹងគឺមានរបស់របរប្រើប្រាស់ច្រើនហើយដែលវានឹងងាយឲ្យយុវជនយើងគេថាទិញហើយអាការទិញរបស់របរអស់ហ្នឹងទៀតវាងាយស្រួលទិញទៀតពីមុនតើយើងដើរផ្សារដើរអីទៅបាទយើងទិញតែឥឡូវមិនបាច់ទេនៅផ្ទះនៅបន្ទប់ហ្នឹងចង់ទិញអីហ្នឹងគឺងាយស្រួលមែនទែនយើងតែងតែនិយាយសាមញ្ញថាតលាក់លេខទៅគឺរបស់មកដល់ផ្ទះផ្សេងអាហ្នឹងក៏ជាកត្តាមួយដែរហើយចំណុចចុងក្រោយគឺគេថាតាមគ្នារបៀបរបបរស់នៅសម័យបច្ចុប្បន្នទៅមនុស្សតាមគ្នាទៅបើទូរស័ព្ទថ្មីចេញមកអញ្ចឹងទៅទិញថ្មីរបស់នេះទិញថ្មីរបស់ទិញថ្មីអញ្ចឹងខ្ញុំគិតថានេះជាកត្តាចម្បងចម្បងដែលធ្វើឲ្យយុវជនក៏ដូចជាប្រជាជនទូទៅមានការលំបាកនៅក្នុងការសន្សំប្រាក់ដំណោះស្រាយវាមានការខុសៗគ្នារវាងបុគ្គលមួយមួយឥឡូវនិយាយដល់វិស័យធនាគារតែម្ដងគឺវិស័យធនាគារមានផលិតផលហិរញ្ញវត្ថុច្រើនប្រភេទនៅក្នុងវិស័យធនាគារដើម្បីជួយសម្រួលនិងធ្វើឲ្យមានភាពងាយស្រួលដល់បងប្អូនឬជាពិសេសយុវជនក្នុងការសន្សំប្រាក់